ងអាស៊ានយើងអត់មានជាប់របាំងពន្ធទេតែយើងជាប់របាំងភូតគាមអនាម័យត្រូវទៅសុំ license ពីភូតគាមអនាម័យពីក្រសួងកសិកម្មវៀតណាមអញ្ចឹងចេញពីក្រសួងកសិកម្មយើងទៅនៅតែអត់បានទៀតទៅដល់ទៅសុំនោះ$900 $900បាទអញ្ចឹងវាមិនឡើងថ្លៃដើមរបស់យើងអញ្ចឹងកសិផលទៅដល់កៀងទៅដល់កៀងនាំចេញឲ្យរួចទៅពេលដែលយើងធ្វើប្រេងជីកយើងដឹកតាំងកំពង់សោមបានយើងមានត្រូវការខាត់ឡៃទៀតណាហេតុអីបានវៀតណាមដឹកទៅអឺរ៉ុបថោកជាងយើងដោយសារគេដាក់របាំងហ្នឹងអញ្ចឹងពេលដែលយើងធ្វើប្រេងជីកនេះយើងជួយប្រយោជន៍សេដ្ឋកិច្ចជាតិយើងច្រើនបង្កើនកម្លាំងខ្លួនឯងអញ្ចឹងមកវៀតណាមប្រួយបារម្ភគឺរឿងហ្នឹងបាទគឺបានធ្វើឲ្យយើងរក្សាទឹកសម្រាប់ធ្វើស្រែបានយ៉ាងច្រើនជាពិសេសគឺស្រែប្រាំងគឺស្រែប្រាំងស្រែប្រាំងបានផលច្រើនណាស់បាទត្រូវការទឹកការលើកឡើងរបស់លោកសំរងស៊ីគឺនឹងលើកឡើងធ្វើឲ្យគាត់បាត់តម្លៃខ្លួនគាត់បាត់តម្លៃខ្លួនគាត់ក្នុងនាមអ្នកស្នេហាជាតិតើគាត់ស្នេហាជាតិឬគាត់ក្បត់ជាតិចំពោះប្រេជីកហ្វូណនដេជោនេះយើងមើលនៅក្នុងនៃសេដ្ឋកិច្ចយើងឃើញថាវាមានសារៈសំខាន់ដ៏ធំធេងសម្រាប់ប្រយោជន៍ជាតិយើងទី1ការដឹកជញ្ជូនរបស់យើងនឹងធ្វើបានលឿនបាទពីមុនការដឹកជញ្ជូនកុងតឺន័រទូកុងតឺន័រពីភ្នំពេញទៅកាន់កំពង់ផែប្រសិទ្ធនុយើងប្រើផ្លូវជាតិលេខ4ដែលឡានអញ្ចឹងយើងគាត់តែកលេខមើលផ្លូវជាតិលេខ4មួយបងប្អូនពលរដ្ឋយើងធ្វើដំណើរទៅលេខកំពង់សោមចង់ខ្លាចបាទទី1គឺស្ទះផ្លូវទី2គឺការធ្វើចរាចរណ៍ហ្នឹងយឺតមានគ្រោះថ្នាក់មានហានិភ័យខ្ពស់បាទអញ្ចឹងបានផ្លូវលបឿនលឿនមួយបានជួយសម្រួលការធ្វើចរាចរណ៍ជាលក្ខណៈទេសចរនិងលក្ខណៈគ្រួសារបានដូច្នេះការធ្វើប្រេជីកហ្វូណនេះមានសារៈប្រយោជន៍ទី1គឺការបង្ហូរទូកុងតឺន័រចេញពីរោងចក្រដែលបានផលិតទៅកាន់កំពង់ផែខេត្តប្រសិទ្ធនុបាទនេះគឺជាសារៈសំខាន់ដ៏ធំធេងហើយយើងដឹងថាថ្លៃដើមទៀតអញ្ចឹងបើសិនជាតាមការគណនារបស់អ្នកជំនាញដែលខាងក្រសួងសាធារណការនឹងអញ្ជូនបានរៀបចំធ្វើនោះខ្ញុំមើលឃើញថាការកាត់បន្ថយថ្លៃដើមរហូតដល់$300ក្នុងមួយទូកុងតឺន័របាទមួយ TEU បាទមួយ TEU មានន័យថាទូខ្លីមួយបាទអញ្ចឹងការកាត់បន្ថយថ្លៃដើម$300វាបង្កើនឧត្តមភាពនៃការប្រកួតប្រជែងរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិណា$300ក្នុងមួយគូទូកុងតឺន័រយើងអាចឆ្លើយតបជាមួយនឹងការដាក់របាំងពន្ធរបស់អឺរ៉ុបរបស់អាមេរិកបានមានន័យថាពីមុនយើងមានការលើកលែងពន្ធ EPA បាទអញ្ចឹងនៅពេលដែលកម្ពុជាចាក់ចេញពីប្រទេសក្រីក្រទៅកាន់ប្រទេសដែលមានចំណូលខ្ពស់បាទចំណូលមធ្យមកម្រិតខ្ពស់គឺយើងនឹងត្រូវដកចេញទាំងស្រុងនៅ EPA ប្រព័ន្ធអនុគ្រោះគេត្រូវដកចេញអញ្ចឹងការដកចេញហ្នឹងយើងបានធៀបខ្លួនអីហើយនៅគឺប្រេជីកហ្វូណននេះជួយកាត់បន្ថយថ្លៃដើមនៃការដឹកជញ្ជូននិងការនាំចេញអញ្ចឹងយើងនៅតែមានឱកាសក្នុងការនាំចេញដែលយើងហៅថាការបង្កើតឧត្តមភាពនៃការប្រកួតប្រជែងសម្រាប់នាំចេញនៅលើពិភពលោកនេះកត្តាទី1កត្តាទី2ក្រៅតែពីវិស័យដឹកជញ្ជូននេះបាទយើងឃើញថាវាមិនប៉ះពាល់ជាមួយនឹងផលប្រយោជន៍របស់ប្រទេសវៀតណាមទេបាទហើយដើម្បីបានមិនប៉ះពាល់ផលប្រយោជន៍ប្រទេសវៀតណាមបាទការដឹកជញ្ជូនផលិតផលដែលឆ្លងកាត់ពីប្រទេសវៀតណាមមកកម្ពុជាគឺមិនបានប្រើប្រេងជីកនេះទេគឺប្រើកបទន្លេមេគង្គប្រើទន្លេមេគង្គបាទដែលចូលមកតាមកំពង់ផែខាត់ឡៃរបស់វៀតណាមហើយហូរចូលតាមទន្លេមេគង្គចូលមកតាមអ្នកលឿងយើងនេះបាទមកដល់បាទតាមច្រកក្អមសំណរបាទមកដល់ផែភ្នំពេញអញ្ចឹងទំនាក់ទំនងពាណិជ្ជកម្មនៅដដែលសម្រួលការដឹកជញ្ជូនផ្ទៃក្នុងរវាងកម្ពុជាការផលិតផលកម្ពុជាចេញទៅក្រៅប្រទេសទៅដល់កំពង់ផែប្រសិទ្ធនោះអញ្ចឹងវាជារឿងពីរផ្សេងគ្នាកត្តាទី1មួយទៀតអ្វីដែលយើងបានផលពីនឹងគឺកសិផលរបស់យើងយើងឃើញថាកសិផលរបស់យើងពិបាកនៅក្នុងការដឹកបាទផែកសិផលខុសពីផែកុងតឺន័រ
ការដឹកកសិផលគេអត់បានដាក់ចូលក្នុងទូកុងតឺន័រទេគឺគេត្រូវដឹករាយបាទបើស្រូវគេត្រូវបូមទម្លាក់ទៅលើទូកបាទគេមានម៉ាស៊ីនបូមឡើងបូមចុះដូច្នេះការដឹកជញ្ជូនកសិផលនេះវាបានជួយប្រយោជន៍អីខ្លះការដឹកកសិផលបើយើងដឹកបច្ចុប្បន្នយើងដឹកតាមឡានទាំងអស់ចេញពីបាត់ដំបងបាទចង់នាំចេញស្រូវទៅអឺរ៉ុបចេញពីកំពង់ធំបាទត្រូវតែដឹកតាមឡានទៅដល់កំពង់ផែហើយបានចាក់ធាចុះទៅក្រៅវិញហើយបានបូមឡើងកប៉ាល់មកវិញបាទអញ្ចឹងឥឡូវយើងមើលថាតើវាចំណេញយ៉ាងម៉េចនៅពេលដែលប្រព័ន្ធផ្លូវទឹកយើងចរាចរបានបឹងទន្លេសាបទន្លេសាបខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងបាទកសិផលចេញពីបាត់ដំបងប្រទានមានជ័យយើងប្រើតាមទន្លេសាបបើយើងធ្វើផែនៅទីនោះបានទៀតយើងចរាចរទូកសិផលមកត្រង់តែម្ដងចូលមកដល់ព្រែកជីកចេញតាមព្រែកជីកទៅដល់ខេត្តរសេះនោះតែម្ដងអញ្ចឹងយើងកាត់បន្ថយថ្លៃដើមនៃកសិផលរបស់យើងយកបូមចេញបានតែម្ដងបាទបូមតែ2ដងទេទី1គឺបូមឡើងទូកទី2បូមចេញពីទូកយើងចូលកប៉ាល់នៅក្នុងផែរសេះនោះអញ្ចឹងការកាត់បន្ថយចំណាយនេះច្រើនមែនតើបាទច្រើនមែនតើនេះគឺជាផលប្រយោជន៍ទី2ដែលកសិករត្រូវតែអបអរសាទរចំពោះសមិទ្ធផលនេះបាទផលប្រយោជន៍ទី3គឺប្រព័ន្ធទឹកបាទប្រព័ន្ធទឹកពេលដែលយើងជិះយន្តហោះយើងមើលពីលើមកយើងឃើញថាខេត្តកដាលខេត្តតាកែវជិតតំបន់លិចទឹកទាំងអស់បាទរដូវវស្សាគឺលិចទឹកព្រៀបទាំងអស់យើងមើលពីលើយន្តហោះមកឃើញសិតតែទឹកតែនៅពេលនេះពេលដែលយើងមានព្រៃជីកទឹកទាំងអស់នេះវានឹងនៅគង់វង្សនៅក្នុងព្រៃជីករបស់យើងដែលជា reservoir ជាអាងស្តុកទឹកសម្រាប់បំពន់ដល់វិស័យកសិកម្មពីដើមឡើយយើងអត់ទាន់មានព្រៃជីកយើងអត់មានទ្វារទឹកគឺកសិទឹកដែលចូលមកដែលឡើងតាមរដូវវស្សាវានឹងហូរបាត់ទៅវិញបាទទៅហូរទៅកម្ពុជាក្រោមបាត់ទៅវិញអស់បាទហូរទៅទន្លេសមុទ្រអស់បាទអត់បានទប់អញ្ចឹងទ្វារទឹកនេះមានតតឹងសំទោសព្រៃជីកនេះមានតតឹង100ម៉ែត្របាទមានជម្រៅ5ម៉ែត្រ7នៅរដូវវស្សាបាទគេធ្វើការកណនានីវ៉ូរួចហើយហើយបើរដូវទឹកស្រកវានឹងនៅសល់ទឹក4ម៉ែត្រ7បាទអញ្ចឹងប្រវែង180គីឡូម៉ែត្រគឺបានធ្វើឲ្យយើងរក្សាទឹកសម្រាប់ធ្វើស្រែបានយ៉ាងច្រើនជាពិសេសគឺស្រែប្រាំងគឺស្រែប្រាំងស្រែប្រាំងបានផលច្រើនណាស់បាទត្រូវការទឹកបាទហើយនៅក្នុងព្រៃជីកនេះគឺមានទ្វារទឹកចំនួន6បាទទ្វារទឹក6ហើយទ្វារទឹក1គឺយើងបានបើកក្នុងរង្វង់100ម៉ែត្រអញ្ចឹងបើតឹង100ម៉ែត្របដោយ100ម៉ែត្រដើម្បីឲ្យនាវាឆ្លងកាត់នេះយើងបាត់ទឹកអស់តែ20000ម៉ែត្រគីទេក្នុងមួយទ្វារទឹកបាទអញ្ចឹងវាអត់អាចធ្វើឲ្យទឹកទន្លេមេគង្គរបស់យើងបាត់ដល់ទៅ 50% ទេអត់អាចទេបាទអញ្ចឹងនេះអ្វីដែលយើងមើលឃើញនៅជាលទ្ធផលជាក់ស្ដែងបាទយើងសាក់កណីទៅកប៉ាល់ឆ្លងកាត់ម្ដងបាត់ទឹកអស់តែ20000ម៉ែត្រគីទេនៅពេលដែលចរាចរលើនឹងដោយសារទ្វារស្តុកទឹកបាទនឹងផលប្រយោជន៍ទី3ផលប្រយោជន៍ទី4គឺផលប្រយោជន៍ទេសចរយើងបានបង្កើតតំបន់ទេសចរមួយទៀតគឺតំបន់ទេសចរតាមដងព្រែកជីកនេះបាទនេះគឺជាផលប្រយោជន៍ដែលជួយដល់កំណើនសេដ្ឋកិច្ចនិងសហគមន៍អញ្ចឹងបងប្អូនពលរដ្ឋដែលនៅម្ដុំខាងព្រែកជីកហ្នឹងខេត្តជាប់នឹងព្រែកជីកហ្នឹងគឺអាចនឹងទទួលបានផលប្រយោជន៍អំពីការបង្កើតសេវាកម្មខ្ញុំជឿថានឹងមានពលរដ្ឋយើងទៅទស្សនាទៅលេងកំសាន្តនៅតំបន់នោះបាទព្រោះវាអត់ឆ្ងាយទេពីភ្នំពេញទៅកាន់តំបន់ហ្នឹងតែបើយើងទៅដល់ឆ្ងាយមែនទែន180គីឡូបើយើងអត់ដល់ប៉ុណ្្នឹងទេគឺចិត្តបាទមានប្រវែងចិត្តទេបាទបើយើងទៅត្រឹមខេត្តកដាលខេត្តតាកែវចិត្តតែមួយហើយយើងអាចកំសាន្តបានហើយខ្ញុំជំរាបថាពីព្រែកជីកហ្នឹងគឺមានផ្លូវអមសងខាងព្រែកជីកទៀតដែលងាយស្រួលក្នុងការធ្វើដំណើរអញ្ចឹងវាជាចរន្តនៃការបង្កើតសេដ្ឋកិច្ចក្នុងសេដ្ឋកិច្ចគ្រួសារយើងកាន់តែប្រសើរជាងមុនក្រៅពីកសិកម្មវាមានសេវាកម្មទេសចរបន្ថែមទៀតបាទផលប្រយោជន៍មួយទៀតដែលយើងមើលឃើញអំពីព្រៃជីកនេះគឺការបង្កើតសក្តានុពលបាទសក្តានុពលនិងគេហៅថា optimism បាទគឺ
ភាពសុតិធិនិយមរបស់បងប្អូនពលរដ្ឋយើងថាចាប់ពីថ្ងៃនេះតទៅគឺកម្ពុជានឹងមានដង្ហើមដកដោយខ្លួនឯងបាទមានភាពងាយស្រួលនៅក្នុងការចរាចរទំនិញឆ្លើយតបឲ្យត្រូវជាមួយនឹងបរិបទនៃការចាក់ចេញពីប្រទេសក្រីក្រព្រោះយើងដឹងថាពលរដ្ឋខ្មែរគ្មានអ្នកណាចង់រស់នៅក្នុងប្រទេសក្រីក្រទេគ្មានអ្នកណាចង់ឲ្យខ្លួនឯងគេថាអូអ្នកឯងមកពីប្រទេសក្រីក្រទេអញ្ចឹងយើងចាក់ចេញពីប្រទេសក្រីក្រទាំងអស់គ្នាយើងត្រូវទទួលស្គាល់ថាប័ណ្ណ EBA ប័ណ្ណប្រព័ន្ធអនុគ្រោះមួយចំនួនពីសហគមន៍អឺរ៉ុបព្រោះប្រព័ន្ធអនុគ្រោះគេឲ្យតែអ្នកក្រអញ្ចឹងយើងលែងក្រគេឈប់ឲ្យហើយបាទដូច្នេះយើងត្រូវបង្កើតកម្លាំងធម្មពលលើខ្លួនឯងនៅក្នុងការនាំចេញអញ្ចឹងឧត្តមភាពនៃការនាំចេញរបស់យើងកើនភាពសុតិធិនិយមយើងកើតមានឡើងបាទធ្វើឲ្យសេដ្ឋកិច្ចយើងរីកចម្រើនកុំពាក់វ៉ែនតាខ្មៅកាលណាយើងពាក់វ៉ែនតាខ្មៅយើងមើលឃើញសត្វទុំបាទយើងមើលឃើញសត្វទុំមានន័យថាយើងមើលឃើញប្រទេសយើងខ្មៅងងឹតពេកយើងអត់រីកចម្រើនទេអត់រីកចម្រើនទេបាទយើងមើលអីក៏ទើសអីក៏ទើសអីក៏ពិបាកគឺយើងអត់រីកចម្រើនទេអញ្ចឹងភាពសុតិធិនិយមនៅក្នុងទ្រឹស្ដីសេដ្ឋកិច្ចវាជំរុញឲ្យ aggregate demand កើនបាទ aggregate demand គេហៅថាតម្រូវការសរុបនៅក្នុងប្រទេសមានការកើនឡើងអញ្ចឹងការកើនតម្រូវការសរុបរួមចំណែកឲ្យសេដ្ឋកិច្ចយើងរីកចម្រើនកាន់តែច្រើនឡើងច្រើនឡើងបន្ថែមលើសមុនទៀតបាទអញ្ចឹងខ្ញុំសូមជូនប៉ុណ្ណេះសិនសូមអរគុណបាទយើងឃើញថាសហរដ្ឋអាមេរិកនិងវៀតណាមគាត់បានព្រួយបារម្ភពីរឿងបញ្ហាបរិស្ថានប៉ុន្តែបើយើងគិតថាអ្នកណាដែលប៉ះពាល់បរិស្ថានជាងគេគឺខ្មែរនឹងឯងបាទខ្មែរត្រូវតែព្រួយបារម្ភជាងបើសិនជាវាផលប៉ះពាល់លើបរិស្ថានបាទដូច្នេះចំណុចនេះខ្ញុំជឿថាទី1គឺការសិក្សានៃគម្រោងព្រែកជីកនេះមិនមែនសិក្សាដោយខ្មែរទេតាមខ្ញុំចាំខ្ញុំអាចចាំច្រឡំតាមខ្ញុំចាំមិនខុសទេគឺសិក្សាដោយក្រុមហ៊ុនឯករាជ្យរបស់កូរ៉េមួយបាទអញ្ចឹងកូរ៉េគឺជាប្រទេសដែលមានការយកចិត្តទុកដាក់លើវិស័យបរិស្ថាននេះខ្លាំងណាស់ព្រោះកាលពីសង្គ្រាមកូរ៉េឧបទ្វីបកូរ៉េហ្នឹងគឺប្រជាជនកូរ៉េក្រីក្រមែនទែនហើយកាប់បំផ្លាញព្រៃឈើទាំងអស់គឺភ្នំនៅកូរ៉េកាប់ឈើចោលទាំងអស់ដើម្បីបំពន់សេដ្ឋកិច្ចអញ្ចឹងកូរ៉េរងគ្រោះដោយសារការខូចបរិស្ថានហើយបានកសាងប្រទេសវិញហើយនឹងដាំដើមឈើឡើងវិញទាំងអស់អញ្ចឹងពេលដែលយើងទៅលេងកូរ៉េឃើញមាន green ទាំងអស់ហ្នឹងគឺការដាំឡើងវិញទេដាំឡើងវិញទេអញ្ចឹងកូរ៉េជួយលើវិស័យបរិស្ថាននេះច្រើនអញ្ចឹងការសិក្សាជាមួយនឹងកូរ៉េទៅលើផលប៉ះពាល់បរិស្ថាននេះបានធ្វើរួចហើយហើយมันមានផលប៉ះពាល់ណាមួយដែលធ្វើឲ្យខូចខាតទៅលើបរិស្ថានទេជាពិសេសគឺនៅក្នុងប្រទេសយើងនិងទៅក្នុងប្រទេសវៀតណាមគឺអត់ពាក់ព័ន្ធគ្នាទេបាទដូចដែលដិតយ៉ាងពៅបានលើកមុនហ្នឹងថាយើងប្រើប្រាស់តែមួយចំណែកនៃទឹកទន្លេមេគង្គទេដែលយើងតភ្ជាប់ចុះមកបាទប្រហែល7គីឡូដែលយើងជីកថែមហ្នឹងបាទយើងតភ្ជាប់មកទេហើយទឹកនេះគឺយើងបិទជាប្រចាំហ្នឹងនៅពេលដែលមានចរាចរណ៍បានមានការបើកដូច្នេះហើយវាคล้ายទៅជា reservoir មួយជួយរំដោះទឹកវិញនៅពេលដែលមានទឹកជំនន់យើងធ្វើដំណាំអត់បានធ្វើស្រែអត់បានអាហ្នឹងប្រហូរទឹកចោលពេលដែលយើងខ្វះទឹកទឹកហ្នឹងគត់ផ្គងត្រឡប់មកវិញបាទគត់គង់ត្រឡប់មកវិញអញ្ចឹងចំណុចទាំងអស់នេះជួយឲ្យការរក្សាបរិស្ថានដីធ្លីដីសើមនេះនៅមានស្ថិរភាពល្អអញ្ចឹងខ្ញុំជឿថាវាមិនមានផលប៉ះពាល់ហើយឆ្លើយតបថាការប្រួយបារម្ភបាទជាទូទៅប្រទេសជិតខាងនិងមហាអំណាចតែងតែសម្ដែងការប្រួយបារម្ភអញ្ចឹងហើយបាទវាជាការសម្ដែងបាទជាការសម្ដែងបើយើងគ្រាន់តែឃើញអ្នកជិតខាងយើងសង់ផ្ទះថ្មីក៏យើងប្រួយបារម្ភដែរខ្លាចគេមានជាងយើងបាទយើងប្រួយបារម្ភហើយយើងសំដែងការប្រួយបារម្ភហ៎ហីមិនម្នាក់នឹងធ្វើអីបានលុយមកពីណាយើងដាក់សញ្ញាសួរខ្លួនយើងបាត់ហើយហ្នឹងអញ្ចឹងទុកឲ្យគេសំដែងការប្រួយបារម្ភទៅគាត់ថាសំដែងប៉ុន្តែអ្វីដែលយើងពិចារណាគឺក្នុងនាមអ្នកស្រាវជ្រាវវៀតណាមក៏គួរតែពិចារណាដែរកុំឲ្យចេញមកជាអ្នកស្រាវជ្រាវលទ្ធផលវាទទួលយកអត់បានអញ្ចឹងហ្នឹងគេឲ្យតម្លៃអ្នកស្រាវជ្រាវអន់មែនទែនបាទព្រោះថាទុកបាត់ទឹកទន្លេដល់ 50% បាទមានន័យថាការលើកឡើងនេះធ្វើឲ្យតម្លៃអ្នកស្រាវជ្រាវវៀតណាមធ្លាក់ចុះ
យ៉ាងទាបបំផុតបាទយ៉ាងទាបបំផុតបាទដែលគេទទួលស្គាល់ថាវៀតណាមមានការរីកចម្រើនវិស័យអប់រំបាទតែដល់ពេលលទ្ធផលចេញមកវាធ្វើឲ្យធ្លាក់ចុះខ្លួនឯងហ្នឹងខ្ញុំមិនហ៊ានថាគាត់ទាបឬខ្ពស់អីទេតែជាការលើកឡើងនេះវាសម្ដែងឲ្យឃើញលទ្ធផលបែបហ្នឹងអញ្ចឹងការសម្ដែងនៃការប្រួយបារម្ភរបស់គាត់វានឹងអាចធ្វើឲ្យខ្លួនឯងខ្សោយមួយទៀតការលើកឡើងរបស់លោកសំរងស៊ីការលើកឡើងរបស់លោកសំរងស៊ីគឺនឹងលើកឡើងធ្វើឲ្យគាត់បាត់តម្លៃខ្លួនគាត់បាត់តម្លៃខ្លួនគាត់ក្នុងនាមអ្នកស្នេហាជាតិតើគាត់ស្នេហាជាតិឬគាត់ក្បត់ជាតិបើគាត់មិនដែលចង់ឲ្យជាតិរីចម្រើនគាត់ស្នេហាជាតិអត់បាទវាមិនអាចទេពលរដ្ឋខ្មែរជាអ្នកស្រឡាញ់ជាតិមួយមួយម្នាក់ម្នាក់អបអរសាទរជាមួយនឹងការរីចម្រើនអបអរសាទរជាមួយនឹងការចាកចេញពីភាពក្រីក្រប៉ុន្តែបែរជាលោកគាត់ទៅជាប្រឆាំងជាមួយនឹងការចាកចេញពីភាពក្រីក្រប្រឆាំងជាមួយនឹងការលូតលាស់ប្រឆាំងជាមួយឧត្តមភាពប្រកួតប្រជែងរបស់កម្ពុជាកាលពីមិនទាន់រឿងប្រេកជីកក៏គាត់តែងតែដាក់សម្ពាធដែរនាំកម្មករធ្វើបាតកម្មទៅហាមអឺរ៉ុបធប់ឲ្យទិញសម្លៀកបំពាក់ពីកម្ពុជាដើម្បីថាកម្ពុជានឹងអត់គោរពសិទ្ធិមនុស្សកុំទិញកុំទិញទុកឲ្យខ្មែរក្រអញ្ចឹងគាត់មិនបានជួយកម្មករឯណាគាត់មកធ្វើឲ្យកម្មករអត់ការងារធ្វើនោះតាំងពីដើមមកគឺកន្លងមកឆ្នាំ2011 12 13ខ្ញុំតាមដានព័ត៌មាននេះគឺគាត់តែងតែធ្វើបែបនេះបាទអញ្ចឹងគាត់ប្រើប្រាស់កម្មករជាឈ្នន់បាទកម្មកររោងចក្រយើងជាឈ្នន់ដើម្បីបំពន់នយោបាយគាត់ដល់ពេលត្រឡប់មកដល់រឿងប្រេជីកហ្វូណននេះទៀតគឺពាក់ព័ន្ធនឹងកម្មករទៀតនៅពេលដែលយើងពិបាកនៅក្នុងការប្រកួតប្រជែងដឹកកុងតឺន័រចេញអត់រួចមានថ្លៃដើមខ្ពស់អ្នកណានាំចេញច្រើនជាងយើងវៀតណាមនាំចេញច្រើនជាងយើងថៃនាំចេញច្រើនជាងយើងយើងបាត់ឱកាសយើងបាត់ឱកាសជាងការបង្កើតឱកាសខ្លួនឯងគ្មានអ្នកណាផ្ដល់ឱកាសឲ្យយើងទេបាទអ្នកត្រូវចាំថាគ្មានអ្នកណាផ្ដល់ឱកាសឲ្យយើងទេបើយើងមិនចេះបង្កើតឱកាសខ្លួនឯងអញ្ចឹងកម្ពុជាកំពុងតែកសាងសមត្ថភាពខ្លួនឯងបង្កើតឱកាសខ្លួនឯងដើម្បីជំរុញការនាំចេញបាទទាំងអស់នេះគឺជាកិច្ចខិតខំរបស់ប្រទេសយើងបាទយើងកសាងសន្តិភាពធ្វើអីយើងអត់ឆ្លោះគ្នាយើងចង់បានសន្តិភាពពេលដែលយើងមានសន្តិភាពបើយើងនាំចេញអត់បានបាទសន្តិភាពយកមកធ្វើអីអញ្ចឹងយើងនឹងធ្លាក់ទៅក្នុងភ្លើងសង្គ្រាមដែលអ្នកជិតខាងចាប់ដើមញុះញង់ឲ្យមានបញ្ហាហើយហើយអ្នកដែលញុះញង់បញ្ហាឲ្យមានសង្គ្រាមអ្នកណាគឺអ្នកលក់អាវុធបាទអ្នកណាជាអ្នកលក់អាវុធបាទយើងដឹងហើយប្រទេសមហាអំណាចផលិតអាវុធលក់អញ្ចឹងបើមិនធ្វើឲ្យពិភពលោកមានសង្គ្រាមទេលក់អាវុធមិនដាច់បើអត់លក់អាវុធដាច់លក់នាវាច្បាំងអត់ដាច់តើគាត់ផលិតទាំងអីគាត់មានចំណូលសេដ្ឋកិច្ចជាតិមកពីណាអាមេរិកមានដែរផលិតរបស់ញ៉ាំឯងអាមេរិកមានដែរផលិតរបស់ប្រើប្រាស់ឯង Apple ទាំងអស់ក្រុមហ៊ុនអាមេរិកមកផលិតនៅចិនឯងនាំទៅអាមេរិកអញ្ចឹងដើម្បីមានលុយទិញ Apple មកប្រើអាមេរិកក៏ត្រូវតែលក់កភ្លើងដែរលក់អាវុធដែរអាហ្នឹងវាត្រូវតែគ្រប់គ្រងជាមួយគ្នាបាទអញ្ចឹងនៅក្នុងវិស័យសេដ្ឋកិច្ចយើងមើលឃើញអំពីផលប្រយោជន៍រៀងខ្លួនដូចគ្នាឯងដូច្នេះខ្ញុំជឿថាកត្តាទាំងអស់នេះយើងត្រូវតែបើគេវាយតម្លៃវាយតម្លៃចុះប៉ុន្តែយើងក៏ត្រូវបង្ហាញដែរថាតើប្រេកជីករបស់យើងវាមានប្រយោជន៍អីហើយការផលប៉ះពាល់ដល់បរិស្ថាននឹងបែបណាប្រជាពលរដ្ឋយើងមួយចំនួនគ្រប់គ្រងការលើកឡើងរបស់អ្នកប្រឆាំងមកពីគាត់មិនយល់អញ្ចឹងខ្ញុំសំណូមពរឲ្យមានវេទិកាបង្ហាញនឹងឲ្យបានច្រើនកាលណាមានវេទិកាបង្ហាញបានច្រើនពលរដ្ឋយើងយល់ពួកហ្នឹងនឹងសាបរលាបខ្លួនឯងហើយបាទសូមអរគុណបាទតកតងជាមួយនឹងការធ្វើរបាយការណ៍នេះតាមច្បាប់នៅក្នុងគណៈកម្មការទន្លេមេគង្គដែលកម្ពុជាជាសមាជិកដែរនោះគឺមិនចាំបាច់ត្រូវរាយការណ៍ជូនសមាជិកទេបាទមិនចាំបាច់ទេបាទយើងគ្រាន់តែជូនដំណឹងជាសាធារណៈគេគឺគេស្ដាប់បានទី1ទី2បើគាត់ចង់បានព័ត៌មានលម្អិតគាត់អាចទៅគណៈកម្មការទន្លេមេគង្គសុំទៅហើយគាត់ធ្វើសិក្ខាសាលាថ្ងៃមុនម្ដងហើយជួបមួយគណៈកម្មការទន្លេមេគង្គហ្នឹងបាទអញ្ចឹងគាត់អាចប្រមូលព័ត៌មានពីហ្នឹងបានហើយបាទអញ្ចឹងខ្ញុំជឿថានេះគឺមិនមានភាពចាំបាច់ណាមួយដែលត្រូវទៅរាយការណ៍ជូនវៀតណាមទេព្រោះវៀតណាមមិនមែនជាបងធំរបស់យើងទេ
បាទវៀតណាមគឺជាមិត្តភក្តិរបស់កម្ពុជាយូរមកហើយជាដៃគូពាណិជ្ជកម្មជាមួយគ្នាបាទមិនមែនជាបងធំទេបាទសូមអរគុណបាទពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រសម្រាប់ជួនប្រជាពលរដ្ឋឲ្យបានដឹងគឺទី1គឺអាចនឹងបញ្ចូលទៅក្នុងការសិក្សាព្រោះនៅក្នុងសភៅយើងរៀនពីដើមកន្លងមកយើងបានរៀនជាសភៅប្រវត្តិសាស្ត្រមានព្រែកជីកមានអីផ្សេងផ្សេងបាទព្រែកជីកវិញតៃអីតាំងពីដើមមកយើងធ្លាប់បានរៀនដែរដូច្នេះគួរតែបញ្ចូលទៅក្នុងសភៅអប់រំទៅដើម្បីឲ្យកូនខ្មែរហ្នឹងរៀនឲ្យបានស្គាល់ថាព្រែកជីកហ្នឹងវាយ៉ាងម៉េចវាមានទំហំប្រមាណជីកនៅឆ្នាំណាបានប្រយោជន៍សេដ្ឋកិច្ចអីខ្លះកាត់បន្ថយថ្លៃដើមអីខ្លះវាជួយឲ្យមានកំណើនសេដ្ឋកិច្ចបែបណាអញ្ចឹងជាការផ្សព្វផ្សាយមួយល្អនៅក្នុងប្រព័ន្ធអប់រំបាទទី2ខ្មែរយើងមួយចំនួនទៀតលោកមិនសូវចូលចិត្តអានតែលោកចូលចិត្តមើលហើយនឹងស្ដាប់បាទអញ្ចឹងយើងបង្កើតវីដេអូខ្លីៗបាទព្រោះយើងចូលចិត្តមើលវីដេអូខ្លីៗបែបកំ្លែងបែបអីហ្នឹងបាទវីដេអូឃ្លីបខ្លីៗនេះបង្ហាញពីផលប្រយោជន៍តែម្ដងបាទហើយកុំឲ្យធ្វើជាវីដេអូដែល serious ពេកដែលវាបង្ហាញព័ត៌មានទាំងស្រុងពេកបាទបង្ហាញព័ត៌មានទាំងស្រុងពេកអត់មានអ្នកស្ដាប់ទេព្រោះយើងមិនសូវចូលចិត្តចង់ដឹងអីប្រមាណច្រើនទេរឿងហ្នឹងតែឲ្យវាមានការកំសាន្តខ្លះនៅក្នុងហ្នឹងអញ្ចឹងវីដេអូបែបកំសាន្តខ្លីៗដែលអាចផ្ដល់ចំណេះដឹងឬក៏ព័ត៌មានទៅលើផលប្រយោជន៍នៃប្រេកជីកនេះបាទសូមឲ្យមានការកំណត់ច្បាស់មកយើងធ្វើប្រេកជីកហ្នឹងយើងបាត់ទឹកអស់ប៉ុន្មានបាទហើយយើងបានប្រយោជន៍ប្រមាណនាវាប្រមាណដែលយើងរំពឹងឆ្លងកាត់បាទយើងគ្រាន់តែគិតថាកុងតឺន័រដែលយើងដឹកនៅក្នុងកំពង់ផែប្រសិទ្ធនោះបាទក្នុងមួយឆ្នាំចូល560,000 500,000 បាទមាន560,000កុងតឺន័របាទហើយបើក្នុងមួយកុងតឺន័រយើងចំណេញ$300យើងគុណនឹងកន្លះលានកុងតឺន័រទៅបាទយើងគាត់តែឃើញគុណនឹងកន្លះលានទៅយើងឃើញ1,500,000ហើយបាទអញ្ចឹងវាបានចំណេញសេដ្ឋកិច្ចយើងប្រមាណនៅក្នុងមួយឆ្នាំបាទនេះជាផលប្រយោជន៍អញ្ចឹងយើងធ្វើការកំណត់ឲ្យច្បាស់លាស់មកហើយយើងធ្វើនៅក្នុងវីដេអូឃ្លីបខ្លីបែបកំសាន្តបែបអីទៅបញ្ជ្រាបព័ត៌មានជូនពលរដ្ឋយើងបានដឹងបាទហើយជាផលប្រយោជន៍ដ៏ធំធេងមួយសម្រាប់ជាតិយើងបាទសម្រាប់ជាតិយើងហើយឧត្តមភាពនៃការប្រកួតប្រជែងយើងវាខ្លាំងប៉ុណ្ណាហើយការកាត់បន្ថយថ្លៃដើមនេះយើងកំណត់ជាប្រជុំទៅក្នុងការនាំចេញទៅកាន់អឺរ៉ុបតើវាស្មើនឹងប្រមាណភាគរយនៃថ្លៃដើមរបស់យើងដែលបានកាត់បន្ថយបាទហើយយើងពង្រឹងឧត្តមភាពនៃការប្រកួតប្រជែងយើងបែបណាបាទនេះគឺជាចំណុចដែលសំខាន់យើងអាចធ្វើជាយុទ្ធសាស្ត្រផ្សព្វផ្សាយបាទសូមអរគុណខ្ញុំចង់បញ្ជាក់ថាចេះវៀតណាមមិនទាន់បានគិតអំពីប្រយោជន៍ពាណិជ្ជកម្មនៅពេលដែលខ្មែរយើងមានទៅយើងទៅលេងនៅវៀតណាមទេបាទគេអត់គិតរឿងហ្នឹងទេការនាំចូលពីវៀតណាមក៏គេអត់គិតដែរព្រោះកន្លងមកយើងការនាំចេញនាំចូលយើងនៅក្នុងស្ថានភាពហ្នឹងតែស្អីដែលគេគិតគឺបាត់ប្រយោជន៍ដែលយើងនាំកសិផលទៅអឺរ៉ុបកសិផលនាំទៅអឺរ៉ុបយើងដឹកតាមទូកទៅចុះនៅវៀតណាមបាទអញ្ចឹងទៅដល់វៀតណាមដាក់របាំងយើងរបាំងភូតគាមអនាម័យបាទរបាំងយើងអាស៊ានយើងអត់មានជាប់របាំងពន្ធទេតែយើងជាប់របាំងភូតគាមអនាម័យត្រូវទៅសុំឡាយសិនពីភូតគាមអនាម័យពីក្រសួងកសិកម្មវៀតណាមអញ្ចឹងចេញពីក្រសួងកសិកម្មយើងទៅនៅតែអត់បានទៀតទៅដល់ទៅសុំនោះ$900បាទអញ្ចឹងវាមិនឡើងថ្លៃដើមមកយើងអញ្ចឹងកសិផលទៅដល់កាំងនាំចេញឲ្យរួចទៅពេលដែលយើងធ្វើប្រេងជីកយើងដឹកតាមកំពង់សោមបានយើងមានត្រូវការខាត់ឡៃទៀតណាអញ្ចឹងអាកន្លែងហ្នឹងយើងចំណេញហ៎បាទចំណេញកសិផលយើងសម្បើមជួយពលរដ្ឋដែលជាកសិករជួយជំរុញវិស័យកសិកម្មយើងឲ្យមានការរីកចម្រើនប្រសិនបើយើងនៅតែបន្តដឹកតាមទូកទៅវៀតណាមទៀតបាទអញ្ចឹងយើងអត់ដង្ហើមអញ្ចឹងបានគេដាក់សំណួរសួរថាហេតុអីបានយើងចេះតែលក់កសិផលឲ្យវៀតណាមមិនក៏យើងមិនដឹកទៅខ្លួនឯង
យើងអត់មានផ្លូវដឹកយើងដឹកតាមឡានពហុថ្លៃដើមខ្ពស់ណាថ្លៃដើមខ្ពស់ងំទៅដល់កំពង់សោមចេញពីបាត់ដបងមកដល់មិនថ្លៃបើយើងមានផ្លូវទឹកយើងបង្ហូរតាមផ្លូវទឹកដោយទូកធំអញ្ចឹងក្នុងមួយទូកយើងដឹកបានដល់ទៅច្រើនឡានបាទច្រើនឡានអាចចូល50 60ឡានឬ100ឡានខ្ញុំមិនចេះបច្ចេកទេសនឹងច្បាស់ប៉ុន្តែបានច្រើនជាងដឹកជើងអញ្ចឹងវាមានផលប្រយោជន៍ចំណាយពេលតិចដឹកបានច្រើនកាត់បន្ថយថ្លៃដើមវាជួយកសិផលជួយកសិកម្មយើងបើមិនអញ្ចឹងយើងចេះឆ្ងល់មិនបានយើងចេះតែនៅលក់កសិផលឲ្យវៀតណាមលក់ឲ្យវៀតណាមទៅដល់វៀតណាមវាដាក់របាំងពឹប900ដុល្លារក្នុងមួយកុងតឺន័រអញ្ចឹងបើសិនជាយើងនាំអត់បានបខំចិត្តត្រូវលក់នឹងព្រំដែនហ្នឹងលក់ព្រំដែនវៀតណាមចេញទៅដឹកបានស្រួលអញ្ចឹងហេតុអីបានវៀតណាមដឹកទៅអឺរ៉ុបថោកជាងយើងដោយសារគេដាក់របាំងហ្នឹងអញ្ចឹងពេលដែលយើងធ្វើប្រេជីកនេះយើងជួយប្រយោជន៍សេដ្ឋកិច្ចជាតិយើងច្រើនបង្កើនកម្លាំងខ្លួនឯងអញ្ចឹងមកវៀតណាមប្រួយបារម្ភគឺរឿងហ្នឹងបាទសូមអរគុណមានពាក្យស្លោកខ្មែរមួយថាឆ្កែនៅតែព្រុសមនុស្សនៅតែដើរបាទអញ្ចឹងខ្ញុំគិតថាអ្វីដែលយើងធ្វើគឺយើងធ្វើឲ្យបានគឺធ្វើឲ្យបានព្រោះវាជាផលប្រយោជន៍ជាតិដ៏ធំធេងដូច្នេះទោះជាមានការឆ្លើយតបបែបណាពីភាគីមិត្តវៀតណាមនៅតែមិត្តយើងសហរដ្ឋអាមេរិកក៏នៅតែមិត្តនៅក្នុងវិស័យការទូតយើងមិត្តទាំងអស់គ្នាទេបាទអញ្ចឹងជាការលើកឡើងជាការព្រួយបារម្ភក៏យើងអរគុណមិត្តទាំងអស់ហ្នឹងទៅថាគាត់ព្រួយបារម្ភពីផលប៉ះពាល់មកលើយើងដែរតែយើងក៏ថ្លឹងថ្លែងដែរអញ្ចឹងថាមិត្តនៅតែមិត្តដដែលតែការធ្វើសកម្មភាពនៅតែធ្វើសកម្មភាពដដែលបាទហ្នឹងគឺខ្ញុំសូមជូនតែប៉ុណ្្នឹងសូមអរគុណ